ហងមាស Flash News សូមស្វាគមន៍ភ្លៀងមួយមេយ៉ាងធំលាយឡំនឹងខ្យល់កន្ត្រាក់កាលពីយប់មិញបង្កជាគ្រោះធម្មជាតិបាក់រលំដើមឈើនិងបង្កលភ្លើងលិចផ្លូវមួយចំនួនក្នុងក្រុងយប់មិញនេះមានភ្លៀងមួយមេយ៉ាងធំលាយឡំជាមួយនឹងខ្យល់កន្ត្រាក់បោកបក់យ៉ាងខ្លាំងស្ទើរទូទាំងរាជធានីភ្នំពេញបណ្ដាលឲ្យដើមឈើនិងបង្កលភ្លើងមួយចំនួនបាក់រលំសង្កត់លើរថយន្តខូចខាតចំនួន3គ្រឿងក្នុងនោះមួយករណីកើតឡើងនៅក្បែរបញ្ជាការដ្ឋានកងរាជអាវុធហត្ថខណ្ឌដូនពេញដោយដើមអំពិលមួយដើមបានបាក់សង្កត់រថយន្តចំនួន2គ្រឿងនិងមួយគ្រឿងទៀតកើតឡើងនៅតាមបណ្ដោយផ្លូវ369សង្កាត់ព្រែកប្រាខណ្ឌច្បារអំពៅក្រៅពីដើមឈើនិងបង្គោលភ្លើងដួលសង្កត់លើរថយន្តផ្លូវមួយចំនួនក្នុងរាជធានីភ្នំពេញបានជន់លិចស្ទើរគ្រប់ផ្លូវប៉ុន្តែកន្លែងខ្លះក្រោយពេលភ្លៀងបានស្រកទៅវិញកន្លែងខ្លះទៀតរហូតមកដល់ពេលព្រឹកថ្ងៃទី9នេះនៅមិនទាន់ស្រកអស់នៅឡើយទេដូចជានៅសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខជាដើមជួនអនាមិកយកលិខិតពុនដាទៅទារលុយពីក្រុមហ៊ុនមួយតែអគ្គនាយកពុនដាពន្យល់ថាជាលិខិតក្លែងលិខិតអនាមិកមួយបានសរសេរជាភាសាអង់គ្លេសដោយគំរាមឲ្យក្រុមហ៊ុនឯកជនមួយត្រូវបង់ប្រាក់ពន្ធអាករដោយចោទថាការផ្ទេរប្រាក់របស់ក្រុមហ៊ុននោះមិនមានការបង់ពន្ធត្រឹមត្រូវលិខិតអនាមិកនោះចុះថ្ងៃទី7ខែសីហាឆ្នាំ2024បានក្លែងបន្លំលិខិតផ្លូវការរបស់អគ្គនាយកដ្ឋានពុនដាដែលដាក់ឈ្មោះលោកអេងរតនាប្រធាននាយកដ្ឋានគ្រប់គ្រងអ្នកជាប់ពន្ធធំទៀតផងអគ្គនាយកដ្ឋានពុនដាបានចេញលិខិតបដិសេធនៅថ្ងៃទី9សីហានេះថាលិខិតនោះជាលិខិតក្លែងក្លាយពុំមែនចេញដោយអគ្គនាយកដ្ឋានពុនដានោះទេលិខិតរដ្ឋបាលនេះរបស់អគ្គនាយកដ្ឋានពុនដាត្រូវតែមានលេខកូដនិងបាកូដច្បាស់លាស់មានការផ្ទៀងផ្ទាត់តាមកម្មវិធីត្រួតពិនិត្យតាមដានឯកសារបានយ៉ាងងាយស្រួលចំពោះករណីនេះអគ្គនាយកដ្ឋានពុនដានឹងបើកការស៊ើបអង្កេតចាត់វិធានការតាមផ្លូវច្បាប់ជាបន្តទៀតដីព្រៃលិចទឹកជាង1ហិកតានៅខេត្តកំពង់ឆ្នាំងត្រូវបានគេលួចឈូសឆាយធ្វើជាកម្មសិទ្ធិដីព្រៃលិចទឹកជាង1ហិកតាស្ថិតនៅព្រំប្រទល់ឃុំកំពង់ហាវនិងឃុំត្រងិលក្នុងភូមិអូររលំឃុំកំពង់ហាវស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងត្រូវបានគេលួចឈូសឆាយគណៈប្រមុខរាជរដ្ឋាភិបាលកំពុងមានវិធានការតឹងរឹងក្នុងការការពារអភិរក្សទុកសម្រាប់បម្រើជាប្រយោជន៍រួមប្រជាពលរដ្ឋនៅក្បែរនោះបានប្រាប់ថាសកម្មភាពឈូសឆាយដីព្រៃលិចទឹកជាង1ហិកតានេះបានកើតឡើងកាលពីថ្ងៃទី6ខែសីហាមកម្លេះដែលម្ចាស់ត្រាក់ទ័រឈ្មោះខុនរស់នៅភូមិទួលរលំចំណែកម្ចាស់ដីដែលឈូសឆាយជាមន្ត្រីសាលាស្រុកម្នាក់ឈ្មោះលងសុខាជាប្រធានការិយាល័យច្រកចេញចូលទី1ស្រុកកំពង់លែងលោកលងសុខាបានប្រាប់ហងមាសថាដីដែលកំពុងឈូសឆាយនេះមិនមែនជារបស់លោកទេគឺជាដីរបស់ឯកឧត្តមកៅពៅលោកលីឡានាយកខណ្ឌរដ្ឋបាលជលផលកំពង់ឆ្នាំងបានបញ្ជាក់ថាមន្ត្រីជំនាញបានផ្អាកសកម្មភាពឈូសឆាយដីនៅតំបន់ខាងលើនោះជាបណ្ដោះអាសន្នសិនដោយសារតំបន់នោះមិនទាន់មានការអាស្រ័យផលអ្វីទេរោងចក្រកាត់ដេរសំលៀកបំពាក់មួយកន្លែងនៅសង្កាត់ចោមចៅត្រូវបានទុះសេខ្សែភ្លើងឆាបឆេះរោងចក្រកាត់ដេរសំលៀកបំពាក់មួយកន្លែងស្ថិតនៅភូមិទួលបង្រោមួយសង្កាត់ចោមចៅមួយខណ្ឌពោធិ៍សែនជ័យត្រូវបានអគ្គិភ័យឆាបឆេះនៅវេលាម៉ោង 12:45 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី9ខែសីហាដោយសារឆ្លងចរន្តទុះសេខ្សែភ្លើងនៅទីតាំងស្តុកក្រដាសកាតុងអេតចាយតាមសមត្ថកិច្ចបញ្ជាក់ថាសន្តិសុខដែលយាមនៅរោងចក្រនោះបានប្រាប់ថាអណ្ដាតភ្លើងឆាបឆេះនៅកន្លែងស្តុកក្រដាសកាតុងអេតចាយយ៉ាងសន្ធោសន្ធៅភ្លាមៗនោះ
ក្រុមសន្តិសុខនិងបុគ្គលិកបាននាំគ្នាទាញទៅយោធឹកនិងបំពង់ពលុតអគីភ័យបាញ់ពលុតក៏ប៉ុន្តែមិនអាចទប់ស្កាត់បានក៏តាក់ទងសុំជំនួយអន្តរាគមន៍រថយន្តពលុតអគីភ័យតែម្ដងបន្ទាប់ពីមានការជួយអន្តរាគមន៍ពីសមត្ថកិច្ចមូលដ្ឋាននិងរថយន្តពលុតអគីភ័យទើបអាចទប់ស្កាត់បានទាន់ពេលមិនបង្កឲ្យឆាបឆេះធ្ងន់ធ្ងរនោះទេគាត់ខ្លួនជួនបរទេស9នាក់នៅហាងខារ៉ាអូខេមួយកន្លែងនៅខេត្តស្វាយរៀងករណីជួញដូរគ្រឿងញៀននិងប្រើប្រាស់អាវុធខុសច្បាប់ជួនបរទេសប្រុសស្រីចំនួន9នាក់ត្រូវបានកម្លាំងសមត្ថកិច្ចឃាត់ខ្លួននៅចំណុចហាងខារ៉ាអូខេជីហៅ KTV ឡុងភីស្ថិតនៅក្នុងភូមិបាវិតកណ្ដាលសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀងកាលពីថ្ងៃពុធហើយបញ្ជូនទៅកាន់សាលាដំបងខេត្តដើម្បីចាត់ការបន្តតាមផ្លូវច្បាប់ពាក់ព័ន្ធនឹងករណីជួញដូររក្សាទុកប្រើប្រាស់អាវុធដោយខុសច្បាប់នឹងសារធាតុញៀនកាន់កាប់រសាទុកក្របរំសេវដោយគ្មានការអនុញ្ញាតសមាជិកបានដឹងថាក្នុងចំណោមជនសង្ស័យទាំង9នាក់នេះមានជនជាតិវៀតណាមចំនួន8នាក់និងជនជាតិចិនតៃវ៉ាន់ម្នាក់សមាជិកបានដកហូតថ្នាំញៀនប្រភេទកេតាមីនចំនួន13កញ្ចប់ថ្នាំក្របប្រភេទអិចស្តាស៊ីចំនួន118គ្រាប់រូបជាតិក្រៀម1កញ្ចប់ជញ្ជីងថ្លឹងថ្នាំញៀន1គ្រឿងអាវុធខ្លី1ដើមម៉ាក K54 បង1គ្រាប់19គ្រាប់ទូរស័ព្ទដៃ13គ្រឿងរថយន្ត2គ្រឿងម៉ូតូ1គ្រឿងព្រមទាំងឧបករណ៍សម្ភារៈបម្រើការប្រើប្រាស់គ្រឿងញៀន1ចំនួនទៀតសូមអរគុណចំពោះការគាំទ្រហើយមានព័ត៌មាន Flash News